ជាសេនាអាយុវតកាធនវតកាសរិវតកាយសវតកាបលវាអន្តរាយាបវិលាទេវតសាតនាងកលងនាងកតទួងចមានដានាទេវតាកុំទេវតាទាំងអស់បីកម្មវេលាសាធុសាធុសាធុពុទ្ធអាលិកោតោសោធម្មោធម្មតុតាំនមាយោតោសោសង្ជាកូនចៅបានបូជាជូនទៅទេវាកន្ត្វានិវេតយោសាពេវេយេសានតេបានគិតដល់ហាក់ដូចជាធម្មតាគ្មានប្រយោជន៍អ្វីបន្តិចសោះចំពោះម្ចាស់ដើមទុនទាំងអស់គ្នានៅពេលនេះមានសទ្ធាជ្រះថ្លាយល់ច្បាស់តាមតម្លៃពិតថាពិតជាដោយព្រះពុទ្ធដីកានៃព្រះបរមសាស្តាជាអគ្គបុគ្គលឯកក្នុងលោកថាគុណមេត្តាអេតាពុទ្ធជារកទៅអ្វីមកព្រៀបធៀបពុំបានឡើយបង្កើតឡើងនាពេលនេះពិតជាកុំចេញពីស្ថានចិត្តបរិសុទ្ធរបស់កូនចៅពិតជា ត្រូវញោមយាយត្រូវឧបមាដែលបានមកតែបានស្គាល់ញោមញោមបានស្គាល់ទៅមុខប៉ុន្តែស្គាល់ឈ្មោះតែតែឈ្មោះថាយ៉ាងណាមកនោះមកពលាងហងមករាបាទត្រូវចៅចៅតាហងហ្នឹងណានោះហើយចៅតាហងដែលនីវយងនីវណាហើយហើយត្រូវជាកូនចៅញាតិញោមផងដែរប៉ុន្តែដូចតែអាត្មានិយាយចឹងឯងប៉ុន្តែមិនសូវជាស្គាល់បងប្អូនច្រើនក៏មិនសូវជាស្គាល់តែបានជួបគ្នាក៏ញោមចាស់ចាស់ក៏សូវបានប្រាប់ណែនាំគ្នាទៅយូរយូរទៅដាច់ណាញោមណាយូរយូរទៅដាច់អត់ស្គាល់ទេកូនចៅទាំងអស់រហូតដល់ថ្នាក់ទៅដល់លេងក៏ខ្លះនោះមានរឿងបែកតបគ្នាក៏ទៅដឹងអាញាធមដែរអីដល់ពេលជួបពួកគ្នាកូនចៅឯងសោះណាចឹងដោយសារអត់ស្គាល់អញ្ចឹងចឹងបន្តបន្តអំពីញាតិញោមជាពុទ្ធបរិស័ទទាំងអស់រាស្រីអបានេះសម្ដែងនៅព្រះធម៌ចឹងថ្ងៃនេះសមាធិមានឱកាសដើម្បីសម្ដែងនៅព្រះធម៌ចែកជូនដល់ញាតិញោមជាពុទ្ធបរិស័ទដែលជាអ្នកកាន់នៅព្រះពុទ្ធសាសនាជាបរិស័ទរួម បរិស័ទរួមគឺបរិស័ទទាំង4ញាតិញោមជាពុទ្ធបរិស័ទទី1គឺមានព្រះភិក្ខុប៉ុន្តែសម័យព្រះមានព្រះភិក្ខុនៃប៉ុន្តែសម័យឥឡូវអត់មានទេភិក្ខុនៃគឺភិក្ខុស្រីស្រីណាប៉ុន្តែក្រោយអំពីសាសនារបស់ព្រះសម្មាសម្ពុទ្ធកន្លងទៅបាន950ឆ្នាំអស់នាងព្រះភិក្ខុនៃពីក្នុងសាសនានេះហើយគឺសល់តែអង្គសាមណេរដែលជាអ្នកទ្រទ្រង់ហៅថាបរិស័ទទាំង4មានព្រះភិក្ខុសាមណេរនិងឧបាសកឧបាសិកាគឺញាតិញោមជាពុទ្ធបរិស័ទសម្រាប់ញាតិញោមជាពុទ្ធបរិស័ទផ្ញើទានណាផ្ញើទេយទានឧទ្ទិសទៅដល់បុព្វការីជនមានមេត្តាបិតាជីដូនជីតារបស់យើងដែលពួកគាត់បានធ្វើការមរណៈទៅបកាន់បរលោកអត្តមាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមត្ថុរតនតយស្សៈចម្រើនបជនដែលញោមរឿងគាត់បានប្រាប់មកថាបុណ្យចម្រើនបជនហើយនឹងបុណ្យបច្ច័យ4អញ្ចឹងបុណ្យនេះកើតឡើងដោយសារការសាមគ្គីและភរិយាស្វាមីរួមទាំងបុត្រាបុត្រីដែលបានដឹងគុណូបការៈរបស់មេត្តាបិតាមានគុណចំពោះខ្លួនថាកាលកិត្តបានពោពោះរហូតបានប្រសូតមកគាត់បានមើលថែរក្សាយើងគ្រប់ពេលវេលាគ្មានគ្រាណានោះឡើយដល់ហើយអញ្ចឹងឃើញថាកូនចៅប្រុសស្រីបាននឹកឃើញគុណូបការៈរបស់មេត្តាបិតាហើយហើយនឹកឃើញថាលោកឪពុកហ្នឹងក៏មានជំងឺមិនសូវជាស្រួលផងក៏សម្រាប់ថាព្រួយខាងធ្វើបុណ្យចម្រើនជននិងបុណ្យបច្ច័យ4អញ្ចឹងហើយញោមហ្នឹងហើយវាមកថាត្រូវទៅទៅញោមណាណាអញ្ចឹងគឺកើតឡើងដោយភាពកតញ្ញូកតវិធីរបស់កូនចៅប្រុសយើងឯកឧត្តមលោកជំទាវលោកស្រីអ្នកនាងកញ្ញានិងញាតិមិត្តជិតឆ្ងាយទាំងអស់ជើញចូលរួមជាភ្ញៀវកិត្តិយសក្នុងកម្មវិធីបុណ្យខាងលើឲ្យបានឧត្តមឧត្តមដែលមានកម្មវិធីដូច9កើតខែមិថឆ្នាំមីឆស័កពុទ្ធសករាជ2558វេលាម៉ោង1:00នាទីរសៀលជួបជុំពុទ្ធបរិស័ទញាតិមិត្តជិតឆ្ងាយនមស្ការថ្វាយបង្គំព្រះចុះដែរគាត់តែញាតិប្រាប់ទៅបើប្រាប់ណាក៏ស្មានថាអីណាបើមិននិយាយក៏ស្មានថាហ្នឹងហើយប៉ុន្តែដោយសារអត់កុសលទឹកចិត្តស៊ូក្រមហ្នឹងហើយប៉ុន្តែក្នុងខណៈដែលយើងកំពុងស្ដាប់នៅព្រះធម៌ទេសនានេះហើយទី5គឺធ្វើឲ្យប្រតិរបស់យើងយល់ត្រូវនេះគឺអានិសង្សនៃការស្ដាប់ធម៌ទេសនាអញ្ចឹងហើយក្នុងពលាគ្រាឱកាសនេះឃើញថាញាតិញោមបានចូលរួមត្រង់ស្ដាប់ស្ដាប់នៅព្រះធម៌ទេសនាធ្វើសតិរាប់អានចំពោះម្ចាស់តាមទៀតជាតាមបុណ្យគឺការគេរវៈរត់គ្នាទៅវិញទៅមកប៉ុន្តែមុននឹងសម្ដែងចូលទៅដល់បុណ្យបច្ច័យ4ឬក៏បុណ្យចម្រើនជនមកសូមវេជែកត្រង់ពាក្យថាបុណ្យបន្តិចពាក្យថាបុណ្យនេះគឺជាភាសាសំស្ក្រឹតបើបាលីហៅថាបុញ្ញៈណាបុណ្យនេះនឹងភាសាសំស្ក្រឹតបើភាសាបាលីហៅថាបុញ្ញៈបើខេមរៈភាសាប្រែថាកិរិយាណាញ៉ាំសកាលចិត្តឲ្យជ្រះថ្លាពោផងគឺថាមនាលអ្នកឲ្យកំណើតកូនអ្នកឯងសល់តែ6ថ្ងៃទៀតនឹងមានមរណៈភ័យចូលមកកាត់បងអាយុសង្ខារជីវិតដែរនឹងបាត់បង់ដល់អាយុជីវិតដែរអញ្ចឹងហើយព្រាមជាបៃតាហ្នឹងបានសួរថាបបចាស់សមណៈគោតមនោះគឺព្រះសម្មាសម្ពុទ្ធហើយព្រាមហ្នឹងចូលទៅរកសមណៈគោតមចាស់តាមចឹងទៅព្រាមនឹងដោយសារហេតុតែស្រឡាញ់កូនបានចូលទៅរកព្រះសម្មាសម្ពុទ្ធដើម្បីរកទៅចូលដែរជួយកូនហ្នឹងតាមប្រពៃណីពួករបស់មិនដែលថ្វាយបង្គំចំពោះសាមណៈទេហើយចំពោះអគ្គសាវករបស់ព្រះសម្មាសម្ពុទ្ធកូនអ្នកឯងសល់7ថ្ងៃទៀតណានឹងមានមរណៈភ័យចូលមកកាត់បងដល់អាយុសង្ខារកាលដែលទៅជួបព្រាមគឺសល់6ថ្ងៃដល់ពេលមកជួបព្រះសម្មាសម្ពុទ្ធសល់7ថ្ងៃចឹងទៅក៏សួរឧបាយអំពីព្រះសម្មាសម្ពុទ្ធថាខគឺសួរទៅជួបព្រះសម្មាសម្ពុទ្ធថាខពុទ្ធព្រះអង្គដល់ចម្រើនតើបានប្រសងអង្គណាទៅចម្រើនព្រះបរិត្ត ចឹងទៅព្រះសម្មាសម្ពុទ្ធអមនាព្រាមចូលអ្នកប្រភ័យអីចាំយើងចាត់ចែងណាព្រះភិក្ខុសង្ឃទៅតាមការសួរអញ្ចឹងព្រាមក៏បានវិលត្រឡប់ទៅផ្ទះហើយរៀបចំមាត់មុខរៀបចំអាសនៈចំនួន8នឹងហើយបានមកពិតទូលប្រាប់ចំពោះព្រះសម្មាសម្ពុទ្ធថាបបិទ្ធព្រះសម្មាសម្ពុទ្ធឥឡូវនេះគឺព្រះបង្គំជាខ្ញុំបានរៀបចំអាសនៈរួចហើយអានុភាពរបស់ព្រះសម្មាសម្ពុទ្ធនិមន្តទៅផ្ទះរបស់ព្រាមហ្នឹងបានចម្រើននៅព្រះបរិត្តហ្នឹងគួរសកទេវរាជនៃស្ដេចទេវតាដែលស្ថិតនៅខកាមាទិសទាំង8ហ្នឹងចុះមកអបអរសាទរមកស្ដាប់ព្រះបរិត្តអំពីព្រះសម្មាសម្ពុទ្ធហ្នឹងដល់ពេលអញ្ចឹងទៅក៏អវិរលកយៈអវិរលយៈនេះគឺបានពោលជ័យអំពីព្រះបាទវេស្សវណ្ណថា7ថ្ងៃទៀតឲ្យចាប់កុមារហ្នឹងស៊ីទៅណាបានពោលជ័យអំពីព្រះបាទវេស្សវណ្ណហ្នឹងដែលជាអ្នកអវិរលយៈហ្នឹងគឺបានបម្រើព្រះបាទវេស្សវណ្ណហ្នឹងអស់12ឆ្នាំអញ្ចឹងទៅព្រះបាទវេស្សវណ្ណបានប្រទានពរថា7ថ្ងៃទៀតឲ្យចាប់កុមារហ្នឹងបរិភោគទៅដល់ពេលអញ្ចឹងទៅអវិរលយៈហ្នឹងបានមកមែនក្នុងថ្ងៃទី7ដល់ពេលមកចឹងទៅយកមកឃើញទេវតាច្រើនពេកហើយខ្លួនឯងនឹងមានស័ក្តិតូចជាទេវតាដទៃចឹងទេវតាដែលមានស័ក្តិធំធំនៅចិត្តអមចំវិញព្រះសម្មាសម្ពុទ្ធចំណែកទេវតាដែលមានស័ក្តិតូចតូចនៅឆ្ងាយជាងព្រះសម្មាសម្ពុទ្ធនឹងចំនួន12យោជន៍ណា12យោជន៍គឺឆ្ងាយណាស់អានុភាពអាចចាប់ណាអាយុវត្តកុមារហ្នឹងបរិភោគបានទេដោយសារបុណ្យស័ក្តិរបស់ខ្លួនតូចតែពេកហើយព្រះសម្មាសម្ពុទ្ធព្រះអង្គគង់ព្រះវត្តមានផ្ទាល់នៅទីនោះបានចម្រើនព្រះបរិត្តជាជ័យកម្មគោលដល់កុមារនោះពិតបានរួចផុតហើយញាតិញោមគឺផុតថ្ងៃទី7ដែលអវរថយៈនឹងចាក់ស៊ីបានរួចផុតដោយអានុភាពនៃព្រះបរិត្តតាមពីថ្ងៃទី1ដល់ថ្ងៃទី7រហូតមានអានុភាពដល់ព្រះសម្មាសម្ពុទ្ធនឹងនិមន្តមកផ្ទាល់ចឹងទៅដល់ថ្ងៃទី8អវិរថយៈនឹងអស់សិទ្ធមិនមានសិទ្ធចាប់កុមារហ្នឹងបរិភោគបានទៀតទេដល់ពេលអញ្ចឹងទៅមនាលព្រាមទាំងឡាយបានថាព្រះសម្មាសម្ពុទ្ធដែលឪពុកម្ដាយហ្នឹងឪពុកម្ដាយរបស់កូនហ្នឹងបាននាំកូនហ្នឹងមកក្រាបថ្វាយបង្គំចំពោះព្រះសម្មាសម្ពុទ្ធហើយបានព្រាមទាំងឡាយបានទូលសួរចំពោះព្រះសម្មាសម្ពុទ្ធថាបបិទ្ធព្រះអង្គដោយចម្រើនហើយកុមារនេះនឹងមានអាយុរស់ទៅបានប្រហែលឆ្នាំទៀតអញ្ចឹងព្រះសម្មាសម្ពុទ្ធសម្ដែងថាមនាលព្រាមកុមារនេះនឹងរស់បាននៅអាយុណានឹងមានអាយុចម្រើនរហូតដល់120ឆ្នាំទើបកុមារនេះអស់ជីវិតទើបកុមារនេះអស់បុណ្យត្រូវស្លាប់អញ្ចឹងដោយសារព្រះបរិត្តបញ្ជាក់នៅឧបទ្រពទាំងឡាយទាំងឡាយញ៉ាំទុកញ៉ាំភ័យញ៉ាំអន្តរាយទាំងឡាយឲ្យវិនិច្ឆ័យបាត់ទៅដោយសារព្រះអបរិត្តអប្រសាព្រះបរិត្តហ្នឹងសូម្បីតែយៈក៏មិនអាចចូលមកជ្រាបជ្រែកពីពួកកុមារនេះបានឡើយដោយសារព្រះបរិត្តហ្នឹងធ្វើឲ្យយៈហ្នឹងមិនហ៊ានចូលមកចឹងបានជាញាតិញោមទាំងអស់ហ្នឹងតែងតែធ្វើបុណ្យនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តណាដើម្បីញ៉ាំទុកញ៉ាំភ័យញ៉ាំរោគឧបទ្រពទាំងឡាយឲ្យជំនះសន្ទុអាសេសតោដោយសារព្រះបរិត្តនឹងឯងបរិស័ទក្រែងលោញាតិកាទាំងអស់ហ្នឹងបានទៅកើតទីកំសត់គួរនៅកន្លែងណាមួយនោះដោយពុតដោយកម្មរបស់ខ្លួនតើទីដែលសំគួរមានអបាយភូមិចំនួនមានរកប្រែទេរឆានអសុរកាយនោះក៏សូមបុណ្យកុសលទាំងឡាយដែលកូនចៅបានប្រពៃបានធ្វើនៅក្នុងពេលវេលាគ្រាឱកាសនេះថ្ងៃនេះក៏សូមឲ្យជួយចិត្តយោងសន្តោសដោះត្រោះកំណៃដល់ញាតិកាទាំងអស់នោះឲ្យបានទៅកើតទីដ៏សំគួរមានមនុស្សទេវតានិងព្រះនិព្វានជាដើមហើយក៏ចង់ក្រោយក៏សូមជូនពរញាតិញោមជាម្ចាស់ដើមទានប្រទានតាបុណ្យរួមទាំងបរិស័ទប្រុសស្រីទាំងអស់លោកតាលោកទេវតាសក្បាសិកាឲ្យជួបប្រទះតែនឹងពុទ្ធពរពី4ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងសម្បត្តិ3ប្រការសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យគឺព្រះនិព្វានតែមុននឹងបញ្ចប់ប្រសូមការអន្តៃបណៃអត់ទោសអំពីសំណាក់ញាតិញោមជាពុទ្ធបរិស័ទនៅទីនេះនៅក្នុងរោងបុណ្យនេះបីនៅតាមបណ្ដាគេហដ្ឋាននេះបីប្រសូមការអន្តៃបណៃអត់ទោសក្រែងលោស្មារតីបណ្ដាញទៅមានការលើសលប់ខ្វះខាត ដល់ទៅឲ្យអក្ខរាវិរុទ្ធឬក៏បត់បែកជាអមរៈភាសាឬក៏ជាភាសាបាលីត្រង់កន្លែងឯណាទីមួយនោះក៏សូមញាតិញោមមេត្តាខន្តីបណៃអត់ទោសដល់អាត្មាភាពផង ហើយយ៉ាងសង្កពេរិសមតារិពធទេសនាដែលសម្ដែងដោយសមាភាពក្នុងរាត្រីឱកាសនេះថ្ងៃនេះប្រសិនមកចាប់ដោយសង្ខេបតែប៉ុណ្ណេះឯងអេវ៉ាំងសាធុសាធុសានៅព្រះនិព្វានឲ្យចូលទៅកាន់ព្រះនិព្វានបានព្រះតរធ្វើឲ្យត្រជារងាប់បងនៅភ្លើងតងភ្លើងគេលែជាធម្មជាគុណញ៉ាងសានឲ្យចេញចាសង្សារតងខ្ញុំសូមក្រាបថ្វាយបង្គំនៅព្រះនោះដោយគោតោអមហាកាំងចរតាំងអត្ថាយាយើងខ្ញុំព្រះករុណាទាំងឡាយបាននាំមកបបិទ្ធព្រះករុណាដល់ចម្រើនសូមព្រះករុណាទទួលយកបច្ច័យទាំងឡាយ4នេះអស់កាលជាអង្វែងតវង យុវត្តកោសក្តីចម្រើនដោយអាយុធនវត្តកោសក្តីចម្រើនដោយទ្រព្យរវត្តកោសក្តីចម្រើនដោយសិរីសួស្តីយសវត្តកោសក្តីចម្រើនដោយយសបរមហាពលវត្តកោសក្តីចម្រើនដោយកម្លាំងវណ្ណវត្តកោសក្តីចម្រើនដោយពរសម្បុរកាយសុខវត្តកោសក្តីចម្រើនដោយសុខអន្តសត្វទាសូមឲ្យមានដល់អ្នកឲ្យបានសពកាលសពវេលាតាំងបានតាបាំងសមាតាំងនមាងអូនតាមាងកេនវ័នចតុវិធាងវរាំងធម្មេយោថលិតោតោសោធម្មោធម្មតុតាំងនមាងអូនតាមាងកេនវ័នអញ្ចតុវិធោតមាងសង្ឃេយោខលិតោសង្ឃោធម្មតុតាំងនមាលោករងាភជាផងអវិជ្ជារឹកចងជាប្រនងសូមគុណត្រៃព្រឹកព្រះពុទ្ធអព្រះសង្ឃលោកជួយទ្រទ្រង់បានសុខសាន្តបូជាព្រះពុទ្ធមានដេជះព្រះធម៌ចែងច្បាស់បញ្ញាមានបូជាព្រះសង្ឃកើតធនធាននាំផល្លាទាំងអស់នេះទៅជូនឲ្យខ្ញុំផងដោយកំណងកំបីចៅនៅឯនេះមិនប្រហែលទទួលដោយសប្បាយទទួលយកកូនចៅបានលៃលងបាញ់ជូនមកគ្រប់ក្រុមទាំងអស់បានបូជាជូនទៅដែលជាខ្ញុំដងខាឆ្លងដល់ត្រៃមហាពលគឺសូមជូនមាផលចំពោះទៅដល់មេតាបិតាគុណគ្រូឧបជាគុណញាតិកា7សូមសង្ឃដល់ឋានផនតងសូមពីជាតិនេះរៀងដល់សូមឲ្យបានសំដល់និព្វានទាំងឡាយចូលរក្សានៅខ្ញុំសាមពពុននុភាវេនអ្នកដោយអានុភាពនៃព្រះពុទ្ធក្រុមព្រះអង្គសាមពតំឡើយ សូមអនុមោទនាអនុមោទនាទទួលយកមហាកុសលរៀងរៀងខ្លួនអនុមោទនា។